ចាសសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមតានិយមតាមដានស្ដាប់ព័ត៌មាននិងជំនះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរខ្ញុំមានព័ត៌មានថ្មីមកទៀតហើយចាំមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តដែលមានចំណងជើងថាមកមើលពីភាពខុសគ្នារបស់សេងមង្គលនៅក្នុងការស្លៀកពាក់បែបសម័យនិងបុរាណចា៎ ចាមនុស្សជាដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រាបរូបកណ្ដឹងឡាយនិងសាមម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជាច្រើនពីឆានែលរបស់នាងខ្ញុំផងដែរចាចាភ្នំពេញប្រិយមិត្តដែលជាហ្វេនរបស់លោកសេងមង្គលច្បាស់ជាស្គាល់ពីលោកច្បាស់ដែលលោកបានចូលក្នុងវិស័យសិល្បៈនេះអស់រយៈពេលជាច្រើនឆ្នាំមកហើយចាចាក្នុងនោះដែរលោកក៏ជាពិធីករមួយរូបដ៏ឆ្នើមមិនតែប៉ុណ្ណោះ លោកក៏ជាតារាសម្ដែងនិងជាតារាបង្ហាញម៉ូដចាមួយរូបផងដែរចាចាយ៉ាងណាមិញចាកំឡោះសង្ហាលោកសេងមង្គលជាតារាប្រុសមួយរូបដែលមានឈ្មោះល្បីល្បាញហើយមានការងារជាច្រើនក្នុងវិស័យសិល្បៈមិនថាជាពិធីករឬការសម្ដែងនោះទេចាមួយរយៈចុងចាសំទោសមួយរយៈពេលចុងក្រោយនេះ យើងបានឃើញថាលោកហាក់ជាទទួលថតនៅខ្សែភាពយន្តផ្សេងៗជាច្រើនជាងពេលមុនៗចា៎ចា៎ងាកមកមើលពីការសម្ដែងរបស់លោកវិញយើងបានឃើញថាលោកអាចសម្ដែងបានគ្រប់ទម្រង់តែម្ដងមិនថាសម័យចា៎ឬបែបបុរាណបើនិយាយពីការតុបតែងខ្លួនវិញលោកពិតជាមានភាពសង្ហាតែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះ គឺលោកពិតជាមានភាពសង្ហាខុសគ្នាតាមបែបសម័យកាលដែលแฟนៗធ្លាប់តែឃើញលោកស្លៀកពាក់បែបសម័យស្អាតសង្ហាចានឹងមានភាពទាក់ទាញតែនៅពេលដែលលោកស្លៀកពាក់ចាបែបបុរាណក៏មិនមានអ្វីដែលខុសគ្នានោះដែរចាលោកនៅតែរក្សានៅភាពសង្ហានិងមើលទៅពិតជាអង្អាចចា ចាក់ខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា